ជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំមានដំណឹងពិសេសមួយទៀតហើយតកតងនឹងបញ្ហាព្រូននៅបងប្អូនដោយបងប្អូនខ្លះគាត់អត់ដឹងទេថាក្នុងខ្លួនគាត់នឹងមានព្រូនព្រោះតែគាត់ញ៉ាំសាច់រងថ្ងៃបាទសាច់ត្រីសាច់ជ្រូកសាច់គោជាពិសេសសាច់ជ្រូកហើយនិងសាច់គោនេះ ពូថាជួនកាលបងប្អូនខ្លះគាត់ចូលចិត្តញ៉ាំសាច់គោឆៅញ៉ាំអីចឹងគាត់ដឹងថាមានព្រូនប្រកបនៅពងព្រូននោះប្រកបនៅក្នុងដល់ពេលយើងហូបទៅហើយដល់ពេលយើងអត់បានបច្ចុះអត់បានអីទៅវាធ្វើឲ្យព្រូននោះក៏កើតកូនកើតចៅនៅក្នុងពោះយើងជាពិសេសក្មេងៗបាទយើងសម្គាល់មើលក្មេងៗនេះពោះគាត់កប៉ោងកប៉ោងហ្នឹងឯង นั่งจะบาดเจ็บปรูนได้มดองให้บองโอนสังเกตมือเนาะเปิลได้บองโอนยำไม่ตื้อสาคลีนสาคลีนให้หกเจริญให้อัดทมทั่วเตะสัตว์เชียมนั่งเหยียงสเลกสลังอันนั้นเป็นเจ้าไอ้ท่าไอ้ดังท่ายืนนั่งดังอาการปรูนเลยตีมวยบองโอนสังเกตมือเงี้ยนะ ទី1បងប្អូនហូបអីទៅបានមកផ្លេតឃ្លានវិញហើយទី2សាច់ឈាមនឹងរៀងស្លេកស្លាំងបាទហើយទី3អានេះពេលដែលបងប្អូននៅសុកសុកស្រាប់តែលមាស់លមាស់កូតយើងហ្នឹងបាទលមាស់ឈឹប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 អានឹងច្បាស់ជាព្រូន 100% បាទចឹងហើយបានចាស់ចាស់បុរាណគាត់តែងតែរົບរោគឫសឈើឫសព្រៃយកមកឲ្យក្មេងៗមួយចាស់បាទមកដាំជាទឹកផឹកណាបងប្អូនបាទចាស់បុរាណខ្លះណាគាត់យកជាសំបកឈើចឹងទៅខ្លះយកជាស្លឹកឈើបាទចឹងថ្ងៃហ្នឹងខ្ញុំ នឹងណែនាំអំពីឫសបាទឫសឈើម្យ៉ាងបាទដែលតាក់ទងនឹងថ្នាំបញ្ចុះព្រូននឹងអញ្ចឹងបងប្អូនពិតជាឆ្ងល់ហើយមែនទេថាតើថ្នាំបញ្ចុះព្រូននឹងជាដើមរុក្ខជាតិអ្វីបាទឥឡូវយើងទៅមើលជារូបភាពជាមួយខ្ញុំទាំងអស់គ្នាហើយនឹងវិធីផ្សំហើយនឹងវិធីប្រើទាំងអស់តើត្រូវធ្វើយ៉ាងដូចម្តេចបាទ បាទអញ្ចឹងឫសនេះបាទគេហៅថាឫសដើមមិនមានខ្មោចណាបងប្អូនបងប្អូនដកយកតែឫសវាបាទបន្ទាប់មកបងប្អូនយកមកលាងទឹកឲ្យស្អាតសិនយកមកលាងទឹកឲ្យស្អាតហើយបងប្អូនហាន់វាជាកង់ជាកង់ទៅណាបាទហាន់ជាកង់ល្មមល្មមបានហើយហ្នឹងហើយបន្ទាប់មកបងប្អូនយក ទៅដាំបាទទៅដាំទឹកហើយទឹកហ្នឹងយើងដាក់ចំនួនតែ1 លីត្របានទេបងប្អូនបាទហើយចំណែកឫសមកមានខ្មោចហ្នឹងបងប្អូនដាក់ប្រហែលជា 4 ទៅ 5 ដើមណាបងប្អូនដើមហើយយើងកាត់វាជាកង់ជាកង់ហើយដាំមួយពុះណាបងប្អូនដាំមួយពុះពេលណាបងប្អូនដាំពុះហើយយើងទុកឲ្យវា ពុះឲ្យរីងបើសិនជាយើងដាំទឹកចំនួន1 លីត្រអញ្ចឹងបងប្អូនរងាស់វាឲ្យនៅសល់ត្រឹមតែកន្លះលីត្រអីទេបាទហើយសឹមចាំបងប្អូនយកមកបរិភោគហើយការបរិភោគក៏អញ្ចឹងដែរយើងបរិភោគនៅពេលព្រឹកបាទវាមានប្រសិទ្ធភាពខ្លាំងបំផុតណាបរិភោគរួចហើយបានកន្លះម៉ោងក្រោយមកចាំរោគអាហារទទួលទាន បាទថ្ងៃទី1យើងអត់តាន់មានប្រសិទ្ធភាពទេហូបថ្ងៃទី2ហើយនឹងថ្ងៃទី3បាទបងប្អូនខ្លះគាត់តាចំនួន2ថ្ងៃទេគឺម៉ៅប្រហើយបាទហើយម៉ៅហ្នឹងស្មើទៅបងប្អូនហើយវាមិនខុសអ្វីពីកាទៀវប៉ុន្មានបាទនេះជាបទពិសោធន៍ខ្ញុំផ្ទាល់តែម្ដងដូចជារូបខ្ញុំផ្ទាល់ក្នុងមួយឆ្នាំខ្ញុំបញ្ចុះ2 ទៅ 3 ដងបាទ
hay dây rôm sọc phiệp dương lõ và dương bàn bị chọc pru nói sọc phiệp dương lõ ạc chư ạc sát hay bóng bóng dân kết mơ bóng bóng là để miền pru nó không luôn á chân ta côi chứ ngờ ngợp lớn và ngợt mục chân mà thinh thông và hay hộp ấy rồi chẳng để hộp xa clean và hay nhằm bài nhằm tức ấy còn mình đã thông thuận kế đây đã xôn bóng đập bố mơ đã hình và ok chẳng bóng bóng thương ngày nít nhóm miền tài bà bán năng tế để bóng nôm dù mà chùn bóng mai bóng bóng hỏi bán đăng ẩm bì vị thi xa cả bà thân nam bù rán khám ái tệ tôn nâng cả bình chọc prun nha bóng bóng chẳng nhóm xong mà chạy mà đoàn tiết vị thi bà bóng bóng dù rư một miền khám ái dù móc bóng bóng hành vi chỉ con chùm nguồn buôn phạm đàm thứ hay bóng bóng đam chỉ mùi tức chùm nguồn mùi lít rồi ngồi với ai nơi xa và hai chia cả là lít bóng ôn từ tuổi tiên tới bà từ tuổi tiên phê rất lầm lớn căn tài lộ nữa mình tốt mốc bóng ôn tục bò đi phục môn phê châu kênh mà đoàn tiệt bà sẽ đọc tới mùi tháng ấy bị đoàn bà mùi tháng ấy bị đoàn bà anh chẳng chỉ tiên bình chấp nhóm xôm ôi phục mai bóng phá ôn được nó chui like, chui share hay năng chui subscribe channel YouTube được bọc nhầm phóng đâm bay chia cầm lãng chất năng thơ video thamay chạy chun phục mai bóng phá ôn tốt xa ná nó phê cao tiệt và xong chùm rịp lía xong họ còn